សូមអនុមោទនាចឹងយើងថ្ងៃនេះជា10រោចខែពិសាខឆ្នាំរោងឆស័កពុទ្ធសករាជ2568ត្រូវនឹងថ្ងៃទី1ខែមិថុនាឆ្នាំ2024ចឹងព្រឹកនេះយើងជួបជុំគ្នាដើម្បីចូលវគ្គសិក្សាសមាធិរយៈពេល7ថ្ងៃសម្រាប់វគ្គទី2នៅសញ្ញាគារស្ថានសប្រមចារីហើយក្នុងនេះក៏យើងបានបំពេញកិច្ចដើម្បីចូលវគ្គជាបព្វកិច្ចខាងដើមគឺការបួសសម្រាប់ព្រះសង្ឃយើងបួសជាសាមណេរសម្រាប់លោកយាយលោកយាយយើងបួសជាសិលវតីអញ្ចឹងក្នុងវគ្គបដិបត្តិសមាធិ7ថ្ងៃនេះដើម្បីបដិបត្តិទៅឲ្យបានភ្ជាប់នៅនិស្ស័យបុណ្យដ៏ប្រសើរផងនិងចម្រើនដោយគុណធម៌សម្រាប់យើងទាំងអស់គ្នាផងក៏ដូចជាដំណើរនៃការប្រព្រឹត្តប្រតិបត្តិក្នុងព្រហ្មចរិយធម៌ដើម្បីរលាស់ខ្លួនចេញចាកនៅវត្តដាក់ទុកហើយការបំពេញនៅនេកខមបារមីគឺជាការសាងនូវគុណធម៌ដ៏សំខាន់ដើម្បីឲ្យបានឆាប់ផុតទុកណាយើងនិយាយពាក្យសាមញ្ញថាឲ្យឆាប់ផុតទុកបើយើងនិយាយពីពាក្យគុណធម៌គេហៅបង្រួញនៅវត្តដាក់មានន័យថាវត្តដាក់ដែលយើងបានដើរវាឆ្ងាយប៉ុន្តែដល់តែយើងចម្រើនគុណធម៌មានសិលមានសមាធិមានវិបស្សនានឹងការបំពេញនៅការបួសគឺជាការបន្ថែមនៅកម្លាំងឲ្យឆាប់ដល់គោលដៅអញ្ចឹងបានពុទ្ធលោកទូមានថាយប់យូរសម្រាប់អ្នកដែលមិនងងុយនឹងជាពុទ្ធដីកាណាយប់យូរសម្រាប់បុគ្គលអ្នកមិនងងុយផ្លូវឆ្ងាយសម្រាប់បុគ្គលអ្នកដែលមានកម្លាំងតិចព្រះនិព្វាននៅឆ្ងាយសម្រាប់បុគ្គលដែលមិនបានប្រព្រឹត្តព្រហ្មចរិយធម៌ឬក៏មិនបានជ្រាបច្បាស់នៅសច្ចធម៌ឬក៏មិនបានស្គាល់ច្បាស់នៅព្រះសទ្ធម្មអញ្ចឹងសង្សារវដ្តហ្នឹងគឺវែងឆ្ងាយមានន័យថាវារាប់សែនលានយោជក៏មិនអាចប្រៀបដែរមានន័យថាវាឆ្ងាយពេកណាឆ្ងាយក្រៃក្រាស់មើលមិនឃើញកោះមិនឃើញត្រើយអញ្ចឹងពុទ្ធព្រះអង្គលោកចង់ទូមានថាមនុស្សយើងកាលណាបើយើងងងុយគេងពេលណាដែលយើងដេកលក់ទៅមានន័យថាឆាប់ភ្លឺលក់មិនទាន់បានប្រមាណផងភ្លឺតិចលឿនឆាប់ប៉ុន្តែសម្រាប់អ្នកដែលអត់ងងុយវិញបានឲ្យតែភ្លឺយូរយូរយប់ហ្នឹងមែនណាអ្នកអត់ងងុយយប់ហ៎ថាម៉េចក៏មេឃក្រភ្លឺយ៉ាងហ្នឹងប៉ុន្តែអ្នកងងុយថាខ្ញុំទំដេកបានតិចសោះភ្លឺបាត់ហើយហើយដល់អ្នកអត់ងងុយមកយប់ផែព្រួលផែព្រួលទន្ទឹងឲ្យតែមេឃភ្លឺហើយដល់យូរចេះតែទន្ទឹងម៉េចក៏ក្រភ្លឺយប់ហ្នឹងអញ្ចឹង24ម៉ោងវានៅតែ24ម៉ោងមួយយប់មួយថ្ងៃតែដដែលប៉ុន្តែលឿនឬឆាប់អាស្រ័យបុគ្គលខ្លួនឯងណា
ស្រ័យបុគ្គលខ្លួនឯងម៉ោងអត់មានម៉ោងយឺតម៉ោងលឿនទេម៉ោងនៅតែតាមដំណើរម៉ោងធម្មតាប៉ុន្តែសម្រាប់យើងវាមានថ្ងៃខ្លះធម្មតាថ្ងៃខ្លះមិនធម្មតាថ្ងៃធម្មតាមិនតែដេកលក់ស្រួលទៅវាធម្មតាដល់ថ្ងៃមិនធម្មតាដេកលក់មិនស្រួលរសេះរសោះសុខភាពមិនស្រួលខ្លះគិតច្រើនខ្លះខ្វល់ខ្វាយខ្លះដល់ចឹងទៅសម្រានមិនលក់ដល់សម្រានមិនលក់សម្រានមិនលក់ទៅចេះតែគិតថាយប់ហ្នឹងក៏វាយូរណាយូរសម្រាប់យើងគេយត់លក់ហ្នឹងឯងបើសម្រាប់អ្នកគេងលក់យើងអាចនិយាយថាលក់8ម៉ោងហើយថែម8ម៉ោងទៀតក៏លឿនដែរនឹងសម្រាប់អ្នកគេងលក់ហើយនឹងសម្រាប់សាមញ្ញជនធម្មតាណាប៉ុន្តែសម្រាប់យើងអ្នកបដិបត្តិធម៌ជាទូទៅត្រឹមតែបើក្នុងកិច្ចប្រតិបត្តិបើអ្នកដែលបដិបត្តិនៅក្នុងកម្រិតត្រឹមសមាធិគឺយើងអាចសម្រាប់6ម៉ោង6ម៉ោងមួយយប់មួយថ្ងៃហ្នឹងគឺសម្រាប់6ម៉ោងឯងហើយបើយើងចូលទៅកាន់ការចម្រើនព្យាយាមបកហាត់ក្នុងវិបស្សនាបញ្ញាឲ្យខ្លាំងក្នុងមួយយប់មួយថ្ងៃហ្នឹងគឺសម្រាប់ត្រឹមតែ4ម៉ោងឯងហើយបើសាមញ្ញជនធម្មតាតាមក្បួនវេជ្ជសាស្ត្រធម្មតាគេហៅថាដំណេកដែលដេកសំល្មមគឺមួយយប់មួយថ្ងៃ8ម៉ោងមែនទេនៅ8ម៉ោងប៉ុន្តែសម្រាប់អ្នកធ្វើធម៌អត់ទេអញ្ចឹងក្នុងកម្រិតនៃការចម្រើនសមាធិក្នុងសមថកម្មដ្ឋានពុទ្ធលោកទូមានថាយើងសម្រាកត្រឹមតែ6ម៉ោងក៏សមល្មមហើយហើយបើយើងចូលទៅក្នុងការចម្រើនសតិបញ្ញាវិបស្សនាឲ្យកាន់តែចាស់ខ្លាវឹកហាត់គេហៅថាចូលទៅដល់លំដាប់ធ្វើនៅតបធម៌ជាគ្រឿងដុតកម្លោចនៅកិលេសឲ្យខ្លាំងគឺត្រូវដេកបានត្រឹមតែ4ម៉ោងក្នុងមួយយប់មួយថ្ងៃអញ្ចឹងយើងមួយយប់មួយថ្ងៃអាចលើស4ម៉ោងអញ្ចឹងបើថាមួយយប់មួយថ្ងៃបាន2ម៉ោងក៏មិនថាអីដែរតែក៏មិនថាអីដែរតែក៏មកដល់ខ្យល់ចាប់ណាប៉ុន្តែយើងអត់អីទេតែជឿជាក់ដាក់ចិត្តឲ្យមុតមមយើងអ្នកធ្វើធម៌ហ្នឹងដាក់ចិត្តឲ្យមុតមមកុំឲ្យភ័យកុំឲ្យខ្លាចកុំឲ្យញាប់ញ័របើយើងជឿជាក់ថាផ្លូវហ្នឹងជាព្រហ្មចរិយធម៌ដើម្បីប្រតិបត្តិទៅឲ្យបានសេចក្តីសុខស្ងប់ក្នុងបច្ចុប្បន្នផងដើម្បីជាឧបនិស្ស័យនៃការចេញចាកទុក្ខផងមានប្រពុតនិងព្រះអរិយសាវកទាំងឡាយនិងបរិស័ទទាំងឡាយជំនាន់មុនមុនបានសេពបានប្រតិបត្តិមានន័យថាក្រេបផឹកនៅធម្មរុះហ្នឹងបានឈ្នះអស់នៅសេចក្តីទុក្ខទៅនិព្វានអស់ហើយអញ្ចឹងផ្លូវហ្នឹងពិតណាស់ព្រះអង្គលោកដើរទៅហើយសាវកទាំងឡាយជំនាន់មុនទៅអស់ហើយនៅឡើយតែយើងមិនទាន់ទៅតែមិនទាន់ទៅថាបន់មិនទាន់គ្រប់អញ្ចឹងថាបន់មិនទាន់គ្រប់ហ្នឹងហើយបាននាំគ្នាមកសន្សំបន់សាងគុណធម៌ឲ្យគ្រប់បានលះបង់ផ្ទះមកហ្នឹងហើយបានមកនាំគ្នាប៊ូហ្នឹងដើម្បីសាងបារមីធម៌ដើម្បីឲ្យឆាប់បាននៅសេចក្តីទុក្ខចឹងជឿជាក់ឲ្យមុតមមថាផ្លូវនេះជាផ្លូវសុខស្ងប់ផ្លូវចេញចាក់ទុក្ខពិតប្រកបអញ្ចឹងយើងកុំឲ្យគិតខ្លាចឈឺខ្លាចហត់ខ្លាចនឿយខ្លាចស្រេកខ្លាចឃ្លានកុំ
ាត់ចោលទាំងអស់នេះលោកយាយលោកយាយពីខាងកំពង់ស្ពឺសំមិញអញ្ចឹងសសុំគ្រូងឲ្យមានអ្នកជួយមើលថែមួយបានទេព្រោះនៅផ្ទះឈឺច្រើនមានអ្នកជួយមើលថែតែគ្រូមិនបាច់ទេមកដល់នេះមិនបាច់រកអ្នកថែទេថែខ្លួនឯងរកធေါ်ខ្លួនឯងទៅជឿជាក់ឲ្យមុតមមទៅមិនអីទេហើយបើថាឈឺក្នុងធေါ်ហ្នឹងក៏ស័កប្រមចារីយើងគាត់ជួយមើលដែរមិនទៅទុកឲ្យនៅបបាក់អីទេហើយបើអង្គុយធေါ်ដាច់ចោលធေါ်ហ្នឹងទៀតអឺសាធុកទៅសានស្ថានសួគ៌ហ្មងទៅមិនបាច់ចាំដល់ពេលរអាចារ្យមកឲ្យពុទ្ធោទេដាក់ចិត្តឲ្យដាច់អញ្ចឹងលោកយាយយើងអ្នកធ្វើធေါ်កូនប្រះហ្នឹងត្រូវច្បាស់អញ្ចឹងបើជីវិតទៀងស្លាប់គ្រប់តែគ្នាហើយចាំបើអង្គុយស្លាប់ក្នុងធေါ်គួរត្រេកអវិញមែនទេលោកយាយណាតែត្រេកអអង្គុយស្លាប់ក្នុងធေါ်ហ្នឹងទៅសួរមែនទេជាជាងយើងស្លាប់នៅផ្ទះអត់ធေါ်ខុសគ្នាហើយបើយើងអង្គុយទៅស្អាប់តែអស់ជីវិតទៅជីវណ្ណចិត្តនៅក្នុងធေါ်មិនទៅសុគតិសុគតិបរាយណោមានន័យថាទៅឋានសួគ៌ហើយក្រៃយើងចង់ទៅសួគ៌នៅពៀនក្រៃយើងមិនចង់ទៅនរកប្រែតអសរកាយទេរិឆានអញ្ចឹងមកដាក់ចិត្តឲ្យមមអញ្ចឹងហើយណាមួយទៅអ្នករធေါ်មិនមានតែស្លាប់អីទេមកពីយើងវាចិត្តតែគិតច្រើនដល់គិតច្រើនទៅចេះព្រួយច្រើនហើយអញ្ចឹងមកប្រពុតថាកុំឲ្យគិតច្រើនពេកគិតរឿងល្អល្អទៅតែតើគិតរឿងចោលជាពាក់ច្រើនធ្វើឲ្យចិត្តយើងភ័យព្រួយធ្វើឲ្យចិត្តយើងលំបាកហើយតើគិតរឿងចោលជាពាក់ច្រើនគឺចិត្តហ្នឹងចង់ក៏វាភ័យផងវាព្រួយផងវាញាប់ផងព្រោះធម្មជាតិនៃចិត្តដែលជាប់ដែលជំពាក់ហ្នឹងវាដូចជាសត្វដែលនៅក្នុងចំណងវាមានតែភាពភ័យនិងព្រួយនិងទុកលំបាកនិងភាពញាប់ញ័រតែម្យ៉ាងឯងបើយើងអត់មានការគិតរឿងជាប់ចម្ពាក់កង្វល់ចិត្តច្រើនអត់តែយើងអត់ចិត្តយើងអត់ញាប់ញ័រអត់ភ័យអត់ព្រួយគេថាចិត្តនឹងថឹងចិត្តដាច់ខាតចិត្តច្បាស់លាស់អញ្ចឹងយើងរៀនតាំងចិត្តគ្រប់គ្នាអញ្ចឹងឲ្យវាស័កសមជាកូនចៅព្រះចូលសមរភូមិច្បាំងជាមួយសឹកសត្រូវពលគឺកលេសតែឲ្យខ្លាំងកូនព្រះណាកុំធ្វើជ្រិចជ្រោចទេកើតទេតើអស់សួនពៀនឃើញឯងមែនដូចគេថាខ្ញុំមិនចង់ទៅទេនៅពៀនទោះឲ្យទៅក៏ទៅមិនបានដែរព្រោះឯងអត់បន់គ្រប់ផងខ្ញុំថាដល់ចង់ព្រោះនៅពៀនមិនមែនចង់បានទេបើដល់តែហេតុបច្ច័យសាងគុណធម៌គ្រប់បានទៅកើតអញ្ចឹងសរុបមកថានៅក្នុងនៃទី1គឺយប់យូរចំពោះអ្នកអត់ងងុយហើយក៏ក្នុងន័យធម៌លោកចង់ប្រៀបចឹងទី2ផ្លូវឆ្ងាយចំពោះបុគ្គលដែលមានកម្លាំងតិចមានន័យថាមនុស្សយើងបើមានកម្លាំងដូចយើងរត់ចឹងមានកម្លាំងមាំទាំយើងរត់1គីឡូដីធម្មតាពួកកម្លាំងយើងពេញហើយដល់កម្លាំងវាតុនទៅកម្លាំងខ្សោយទៅកំថា1គីឡូដីរត់តែ30ម៉ែត្រដកដង្ហើមហត់មិនចង់ដល់គ្នាដូចព្រះអង្គសទ្ធៈធម្មោអញ្ចឹងថាឥឡូវអស់អីអួតហើយតាំងវិចាស់មកអស់អីអួតហើយខ្សោយអាហ្នឹងគឺអញ្ចឹងអត់មានអីត្រូវអួតទៀតទេព្រោះកម្លាំងពីមុនទៅថាដើរក៏លឿនធ្វើអីក៏លឿនមាំទាំតែឥឡូវអត់មានអីត្រូវមាំទេគឺសច្ចភាពហ្នឹងគឺអញ្ចឹង
អញ្ចឹងកម្លាំងដូចយើងថាពីមុនយើង50គីឡូលើកម្នាក់ឯងរួចមិនបាច់ចាំមានពឹងគេទេឥឡូវយើងកុំថាម្នាក់ឯងពីរអ្នកសែងហើយអត់រួចទៀតក៏មានដែរអាហ្នឹងយើងគិតថាវាថយចុះអញ្ចឹងដំណើរវាត្រូវតែថយចុះអញ្ចឹងលោកប្រៀបថាយោជវែងឆ្ងាយហ្នឹងគឺមានន័យថាផ្លូវវែងឆ្ងាយបើសិនជាយើងមានកម្លាំងតិចប៉ុន្តែបើយើងមានកម្លាំងមាំទាំផ្លូវហ្នឹងវាធម្មតាទេយ៉ាងណាទៀតព្រះអង្គលោកប្រៀបថាព្រះនិព្វាននៅចិត្តបើសិនជាយើងចម្រើនគុណធម៌មានកម្លាំងសមល្មមនឹងដល់ប៉ុន្តែបើបន់យើងតិចបន់យើងទៀតព្រះនិព្វាននៅឆ្ងាយដាច់អាល័យអញ្ចឹងបានចូលមកក្នុងដំណើរបដិបត្តិធម៌នេះចាំបានកុំឆ្ងល់អ្នកខ្លះឆ្ងល់ថាចុះហេតុអីបានទៅរៀនមួយលោកគ្រូទុំវចនានេះក៏តឹងយ៉ាងហ្នឹងឲ្យទៅទៅហៅកោសឲ្យទៅទៅហៅកោសកន្លែងគេអត់ឲ្យកោមហើយវាខុសគេអញ្ចឹងតែខុសធម៌ព្រះហើយថាអត់ទេមិនខុសធម៌ព្រះទេបើយើងនិយាយពីលំដាប់ធម៌នេះយើងដល់គេហៅថាផុតពីលំដាប់របស់ធម៌ធម្មតាហើយយើងធ្លាប់ទៅបន់ទៅទៀនច្បូកច្បល់រឿងបន់ទៀនធម្មតាគេធ្វើបែបម៉េចស្លៀកពាក់បែបម៉េចអាហ្នឹងវាជារឿងកាមាវចរៈកុសលអាហ្នឹងចង់លាបក្រែមចង់លាបម្សៅចង់ខាត់កញ្ចក់ចង់តរោមភ្នែកយ៉ាងណាអីក៏តាមតាណាទៅរឿងលោកីអាហ្នឹងយើងអត់ទៅប្រកាន់ទៅទាស់ទេប៉ុន្តែដំណើរយើងនេះក្នុងការប្រព្រឹត្តព្រហ្មចរិយធម៌ត្រូវសម្អាតកាយសម្អាតចិត្តដើម្បីឲ្យបាននៅសេចក្តីស្ងប់ទៅរកផ្លូវគឺព្រះនិព្វានអញ្ចឹងដំណើរយើងនេះគឺដំណើរអ្នកទៅរកផ្លូវសួននិព្វានមានដំណើរអ្នកដែលត្រូវផ្លើផ្លើក្នុងលោកីយ៍អញ្ចឹងត្រូវញែកគ្នាឲ្យដាច់ខុសផងហ្នឹងណាហើយដំណើរយើងអ្នកដែលត្រូវទៅសួននិព្វានគឺដំណើរអ្នកបរិសុទ្ធដំណើរអ្នកលះកង្វល់ច្បូកច្បល់ហ្នឹងគឺហេតុជាបច្ច័យនឹងគឺចឹងហើយការលះបង់នេះក៏យើងត្រូវគិតថាយើងគិតថាវាមិនសំខាន់ទេអត់ទេលះបង់កាយដើម្បីបាននៅកាយវិវេកដើម្បីជាបច្ច័យដល់ចិត្តវិវេកដូចសន្តចិត្តាទៅកោសក់ទៅស្រាលខ្លួនស្រាលក្បាលស្លាក់មកវគ្គ1មិនទាន់ច្បាំងឆ្នះសំគ្រូថាបើមកវគ្គ2មកកោសអនុញ្ញាតគេថាបានឲ្យតែក្លាហានខ្លាំងថាអាចតែដាច់ចិត្តតែបានព្រោះគោលដៅគ្រូថាវគ្គ1អ្នកដែលចូលវគ្គ1ហើយវគ្គ2គឺមិនអាចមកបានប៉ុន្តែដោយសារភាពមុតមមនិស័យដែលត្រូវយើងធ្វើឲ្យបានហើយណាមួយយើងមិនមានសេចក្តីប្រមាទមិនដឹងថាជីវិតស្លាប់ថ្ងៃណាទេបានគ្រូនិយាយរឿយៗថាមួយជាតិម្នាក់មុនទៅវិញបានបួសម្ដងបានកោសក់ម្ដងហើយសក់យើងនេះទោះកោមកោក៏ដោយទៅនឹងក៏គេត្រូវដុតគេកប់ដូចគ្នានឹងដុតក៏វាអស់កប់ក៏វាឆេះខ្ទេចក៏គ្មានទៅសល់អីដែរអញ្ចឹងយើងឆ្នៃរូបនឹងឲ្យទៅជារូបសាងនៅប្រយោជន៍ចម្រើននៅគុណធម៌កំថែរូបសម្រាប់ព្រាមអាចារ្យយោគីជានាំទៅដុតកប់អញ្ចឹងថែខ្លួនសាងកុសលកំថែខ្លួនសម្រាប់ឲ្យថ្ងៃមច្ចរាជគេយកទៅ
នេះជាខ្លឹមសារនៅក្នុងការប្រព្រឹត្តព្រហ្មចរិយាធម៌ចឹងបានឈប់ឆ្ងល់អ្នកដែលឆ្ងល់ហ្នឹងឈប់ឆ្ងល់ថាហេតុអីបានយើងត្រូវកោសក់បួហេតុអីបានយើងត្រូវធ្វើអញ្ចឹងថាជាដំណើររបស់អ្នកចិញ្ចាក់វត្តដាក់គេធ្វើអញ្ចឹងព្រោះដំណើរដែលយើងកំពុងតែដើរនេះវាហួសពីកម្រិតថ្នាក់មតីហើយមានន័យថាហួសពីកម្រិតថ្នាក់កូនក្មេងហើយយើងដើរមកដល់កម្រិតមនុស្សធំអញ្ចឹងមនុស្សធំគេធ្វើអញ្ចឹងឯងអញ្ចឹងបានមកសញ្ញាគេនេះខ្ញុំកណាត្មានិយាយតាំងពីមុនមកថានៅទីណាកន្លែងណាអត់សំខាន់ទេប៉ុន្តែមកគឺយើងត្រូវប្រព្រឹត្តព្រហ្មចរិយធម៌ទៅផ្លូវដ៏បរិសុទ្ធតែមួយបើយើងត្រូវការផ្លូវសុខផ្លូវរួចចាក់ទុកពិតមែនគឺយើងត្រូវតែគោរពប្រតិបត្តិឲ្យបានត្រឹមត្រូវតាមធម៌វិន័យទាំងអស់គ្នាហើយសញ្ញាគីស្ថានសត្វប្រមចារីនេះមិនមែនជាកន្លែងលួងលោមទេគឺជាកន្លែងលះបង់អញ្ចឹងអ្នកត្រូវការលួងលោមអីមុនមកមិនបាច់មកទេព្រោះកន្លែងនេះគឺកន្លែងមកដាប់កន្លែងមកដុសក្អែលចាំនិយាយច្បាស់បើថាត្រូវការមកលួងលោមលើកទឹកចិត្តត្រូវការមកបញ្ចោអីមិនបាច់មកទេនឹងប្រាប់ឲ្យច្បាស់អញ្ចឹងកុំឲ្យខកជើងនឹងទិសដៅយើងត្រូវយល់ចឹងបានថាយើងត្រូវយល់ពីគេហៅថាវត្ថុបំណងយើងចង់បានអីថាយើងចង់បានធម៌ចង់បានសុខចង់បានរួចចាក់ទុកអញ្ចឹងមករកសញ្ញាគីស្ថានបានប៉ុន្តែមកដើម្បីប្រកួតប្រជែងគ្នាមកដើម្បីប្រអួតគ្នាមកដើម្បីគេហៅថាបានការលើកតម្កើងលួងលោមរបស់ហងអែលបែបគេហៅថាធម៌ផ្លោមណាធម៌ផ្លោមធម៌បច្ចេកបច្ចាលួងលោមធ្វើមិនឲ្យសុបាយឲ្យតែរីករាយអត់ទេយើងនេះអត់ទេអញ្ចឹងពីម្សិលមិញថ្ងៃនេះនៅមានសម្លេងខ្លះប៉ុន្តែចាប់ពីបួសហើយចូលវគ្គហើយស្ងាត់ហើយតិចទៀតទូរស័ព្ទប្រមូលចាក់សោថងទាំងអស់អ្នកមានទូរស័ព្ទក្រុមការងារទសេបិទទូរស័ព្ទអ្នកណាទសេបិទឈ្មោះប្រមូលទុកអត់ឲ្យប្រើទេវគ្គ7ថ្ងៃហ្នឹងគឺអត់ឲ្យប្រើទូរស័ព្ទដាច់ខាតទី2ការជជែកគ្នាក៏ត្រូវបានហាមឃាត់ដែរគឺយើងមានតែភាពស្ងប់ស្ងាត់សង្រួមប្រតិបត្តិធម៌ចម្រើនគុណធម៌រៀងរៀងខ្លួនតែម្យ៉ាងនេះជាកិច្ចការងារហើយតិចទៀតក្រុមការងារនឹងប្រគេននឹងជូនពីបទបញ្ញត្តិកិច្ចការងារហើយឥឡូវនេះយើងស្ដាប់អវាទគ្រូខាងដើមបន្តិចប៉ុណ្ណឹងដើម្បីឲ្យយើងដឹងថាយើងមកនេះដើម្បីសន្សំគុណធម៌បណ្ដោះនៅសេចក្តីល្អក៏ដូចជាការលះចោលនៅបាបធម៌ទាំងឡាយមិនថាបាបធម៌នោះវាជាអតីតក៏ដោយបច្ចុប្បន្នក៏ដោយក្នុងពេលឥឡូវនេះយើងបានចូលមកកាន់ការសិក្សាគោរពប្រតិបត្តិនៅព្រហ្មចរិយធម៌ហើយរៀបដូចជាយើងបានកើតកំណើតថ្មីមួយទៀតគេហៅថាជាកំណើតនៃព្រះធម៌កំណើតនៃជីវិតដ៏បរិសុទ្ធនៃការលាងជម្រះនៅមន្ទិលទាំងឡាយក្នុងជីវិតរបស់យើងអញ្ចឹងហើយព្រះនិព្វានប្រពុតលោកបានទូលមានថាកាលណាបើយើងបានបំពេញ
សិលសមាធិបញ្ញានឹងបានលះគ្រឿងកង្វល់ប្រព្រឹត្តព្រហ្មចរិយាធម៌ហើយព្រះនិព្វាននៅចិត្តបង្កើយនៅពេលណាដែលយើងចម្រើនគុណធម៌រឿយរឿយធ្វើកាយធ្វើចិត្តឲ្យស្ងប់និងទប់លះកាត់នៅអាសវៈធម៌ទាំងឡាយបានរហូតដល់ការញាំងនៅលោភៈឲ្យអស់ទៅទោសៈឲ្យអស់ទៅមោហៈឲ្យអស់ទៅបានព្រះនិព្វានក៏រមែងប្រកាសដល់យើងជាជាមិនខានហើយលះធម៌ទាំងអស់នឹងបានដោយសារអីដោយសារយើងប្រព្រឹត្តព្រហ្មចរិយធម៌ដែលមានសិលមានសមាធិបញ្ញាការកោសក់ការបួសការសម្អាតផ្លូវកាយផ្លូវវាចាយ៉ាងនេះគឺជាការតាំងមាំនៅក្នុងទួសិលតែការបួសរបស់យើងនឹងគឺជាការបួសនៅក្នុងដំណើរនៃការធ្វើសិលឲ្យបរិសុទ្ធហើយប្រតិបត្តិធម៌ដើម្បីធ្វើចិត្តឲ្យស្ងប់ដើម្បីចម្រើនបញ្ញាឲ្យចាក់ធ្លុះនៅសច្ចធម៌នេះជាដំណើរជាមាគ៌ាដ៏ត្រង់ដែលជាមជ្ឈមាបដិបទាដែលព្រះអង្គលោកទូលមានមកឲ្យយើងធ្វើការគោរពប្រតិបត្តិគោរពប្រតិបត្តិដើម្បីជាប្រយោជន៍ចឹងស្ដាប់បានទាំងអស់គ្នាណាណានិយាយក្រោយហ្នឹងហើយនេះជាកិច្ចអញ្ចឹងយើងចង់ទៅនិព្វានលឿនចង់រួចចាក់ຕົកឆាប់ដល់តែខំប្រឹងសង្រួមប្រតិបត្តិលះបង់ឥឡូវនេះក្នុងវគ្គ7ថ្ងៃក្នុងវគ្គ7ថ្ងៃនេះយើងផុតពីថ្ងៃនេះផុតពីការបួសទៅផុតពីការសមាទានសិលទៅយើងចាប់ផ្ដើមបំពេញកិច្ចធុដងនិងសមាធិស្ងប់ស្ងាត់ចឹងឈប់ជជែកឈប់លោឡាឈប់ប្រើទូរស័ព្ទឯទាំងអស់អរិយាបទដេកដាឈរអង្គុយគឺតាំងនៅក្នុងធម៌តាមយ៉ាងហាមជជែកហាមជួបជុំទៅបីនៅចិត្តនៅជឿនគេថានៅចិត្តក្បែរគ្នាក៏ដោយក៏ត្រូវស្ងាត់ដែរអត់លោឡាអត់កេះអត់ជជែកទេគឺសង្រួមរលឹកភាវនាធម៌រៀងៗខ្លួន